យើងធ្លាប់តែរៀនប្រវត្តិសាស្ត្រដែលគេទៅសេជាប្រវត្តិសាស្ត្រមកប្រាប់ថាជាតិសាសន៍សៀមគឺជាជាតិសាសន៍ដែលអឺកលៃប្រវត្តិសាស្ត្រហើយគ្រូគ្រូដែលគាត់ធ្លាប់តែរៀនអាហារូបករណ៍នៅសៀមក៏ធ្លាប់ប្រាប់ដែរថានៅសៀមគឺបង្រៀនប្រវត្តិសាស្ត្រคล้ายៗដល់ក្មេងជំនាន់ក្រោយយើងក៏មិនដែលជឿប៉ុន្តែពីមុនយើងក៏គិតថាប្រវត្តិសាស្ត្រដែលគេទៅសេយើងក៏មិនដឹងថាតើការពិតវាយ៉ាងណាដែរ ផ្ញើព័ត៌មានហ្នឹងមកតិចបាន ក៏ប៉ុន្តែ ចង់ដឹងបន្ថែម មកដល់ពេលនេះយុគនេះសម័យនេះយើងកើតតន់ចំនួនសៀមប្លន់ទឹកដីខ្មែរយ៉ាងពិតប្រាកដ ខ្ញុំអត់ឃើញពូចូល ដោយប្រិមិត្តកនិកាពេញចិត្តពាក្យប្រិមិត្តមួយរូបដែលគាត់យកអីវ៉ាន់មកមុខស្នីវិទ្យុ ABC គាត់និយាយថាបើលួចវាលឹបលលឹបលអត់ឃើញម្ចាស់ម្ចាស់គេវាលួចវាណាញើតម្ចាស់គេតែអានេះវាអត់មានការញើតម្ចាស់គេទេវាកាន់ផែនទីវាកាន់ប្លង់ចោលហើយវាមកចោតម្ចាស់ផ្ទះគេតាមលួចដីវាទៀតអានេះជាអ្វីដែលសៀមវាកំពុងតែធ្វើណាប្រិមត្តនេះស្ដាប់ចាវាកាន់ផែនទី1លើ50ពាន់ដែលអន្តរជាតិមិនទទួលស្គាល់ហើយមកឈ្លានពានលើទឹកដីខ្មែរដែលអះអាងថាបាត់ដំបងសៀមរាបប្រទេសមានជ័យជារបស់របស់វាទាំងដែលវាកាន់ផែនទីចោលហើយខ្មែរគឺជាម្ចាស់ទឹកដីកាន់ផែនទីត្រឹមត្រូវរហូតមកដល់ពេលនេះអន្តរជាតិមិនមានអ្នកណាចេញមកនិយាយឲ្យដាច់អហង្ការមានតែអ្នកនិយាយយកល្អនិយាយយកស្ទាបស្ទង់អត់មានអ្នកនិយាយយកដាច់អហង្ការដើម្បីដាក់បន្ទុកទៅលើសៀមការប៉ັດងាយទេរឿងនេះណាបើសិនជាអន្តរជាតិប្រើអត្តពលរបស់ខ្លួនឯងណាអន្តរជាតិនឹងមិនមែនជាខ្លាកណ្ដាស់ទេអន្តរជាតិគ្រាន់តែចូលមកគ្រប់គ្នាដោយនិយាយភាសាថាសៀមបញ្ឈប់ការប្រើប្រាស់ផែនទីคล้ายៗហើយសុំទៅជួបជាមួយនឹងកម្ពុជានៅតុលាការអន្តរជាតិ ICJ បើមិនខ្លាចនិយាយពីអីធ្ងន់ធ្ងរនិយាយតែប៉ុណ្្នឹងអាហ្នឹងមានន័យថាអន្តរជាតិត្រឹមត្រូវហើយដាក់សម្ពាធហើយហើយបើសិនជាអន្តរបើសិនជាសៀមនៅតែមិនបន្តចូលទៅកាន់តុលាការអន្តរជាតិ ICJ អញ្ចឹងចាប់ផ្ដើមមកប្លង់ទៀតគ្រប់បណ្ដាប្រទេសទាំងអស់ដែលមិនគាំទ្រការឈ្លានពានទឹកដីរបស់ជនស្រូតត្រង់សូមបញ្ឈប់ការគាំទ្រនៅប្រទេសណាដែលឈ្លានពានទឹកដីរបស់អ្នកដទៃដូចដែលធ្វើទៅលើរុស្ស៊ី boycott ដូចរុស្ស៊ីដែរចាឈប់ invest នៅក្នុងប្រទេសដែលឈ្លានពានទឹកដីរបស់អ្នកដទៃឈប់ឈប់ដាក់វិនិយោគទុនក្នុងប្រទេសហ្នឹងឈប់ទិញផលិតផលពីប្រទេសហ្នឹងឈប់ទៅលេងប្រទេសហ្នឹងទុកប្រទេសហ្នឹងឲ្យឯកាដើម្បីជាការពមៀនទៅគ្រប់បណ្ដាប្រទេសផ្សេងទៀតថានៅកាលណាដែលលួចមានកំណត់ឈ្លានពានទឹកដីរបស់អ្នកដទៃដោយចេតនាឬដោយអចេតនាដោយចេញរូបភាពដោយត្រង់បែបនេះគឺនឹងត្រូវមានវាសនាដោយប្រទេសសៀមបច្ចុប្បន្នដែលគេទុកចោលអញ្ចឹងបើអន្តរជាតិចេញមកអញ្ចឹងគ្រប់គ្នាគេមិនហៅអន្តរជាតិថាជាខ្លាកដាស់ បាទ ហេតុអីបានយើងគ្មានជំនាញអីទាំងអស់កនិកាគ្មានជំនាញពាក់ព័ន្ធមួយសេដ្ឋកិច្ចនយោបាយឬក៏ពាក់ព័ន្ធជាមួយការទូតឬក៏អីទាំងអស់តែហេតុអីយើងអាចយល់ឃើញប៉ុណ្ណឹងបានថាអានឹងជាវិធីដើម្បីដាក់បន្ទុកសៀមដើម្បីសៀមអត់ហ៊ានទៅមុខទៀតបានតែហេតុអីពិភពលោកឬក៏អន្តរជាតិនឹកឃើញធ្វើមិនចេញមែនទេមកពីសន្សំសុខពេកមកកាលណាដែលមានមនុស្សឬក៏ប្រទេសដែលសន្សំសុខច្រើនពេកធ្វើឲ្យប្រទេសឆ្លៀតឱកាសនិងប្រទេសចរិតអាក្រក់កាន់តែកើនឡើងចាំមើលមិនមែនមានតែសៀមទេបើនៅបន្តទៀតព្រោះលើកមុនយើងឃើញសកម្មភាពអ៊ីស្រាអែលធ្វើលើប៉ាឡេស្ទីនប្រាប់ហើយថាតិចទៀតមិនមែនមានតែអ៊ីស្រាអែលទេនឹងមានប្រទេសចរិតអាក្រក់ដូចអ៊ីស្រាអែលអញ្ចឹងមួយទៀតឥឡូវមែនថៃហើយបើតុបថៃអត់ជាប់ទៀតតិចទៀតមានប្រទេសចរិតអាក្រក់ដូចថៃនឹងចេញមកទៀតហើយតិចទៀតនឹងមានទៀតមានទៀតមានទៀតហើយអន្តរជាតិនៅឡែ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 មួយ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 នៅនឹងទៀតទៅហើយចុងក្រោយមនុស្សនឹងចាប់ដើមបែងចែកពោលគ្នាហើយពេលដែលបែងចែកពោលគ្នានឹងហើយចាំត្រៀមខ្លួនឲ្យហើយពោលកុម្មុយនីសនិងពោលសេរីចាំត្រៀមថាពេលហ្នឹងនឹងមានរឿងអីកើតឡើង ត្រៀមធំកើតឡើង ហើយអ្នកណាអ្នកមានផលចំណេញនៅក្នុងហ្នឹងអញ្ចឹងណាចាំទុកឲ្យប្រិមត្តសាមអញ្ចឹងមិនថាខណៈពេលនេះយើងកើតតន់ចំនួនសៀមដែលប្លន់ទឹកដីខ្មែរដោយនៅក្នុង page របស់លោកគ្រូចែទៅតែផុសបាញ់មិញផ្ទាល់តែម្ដងលោកគ្រូដាក់ថាអភិសិទ្ធអតីតនាយករដ្ឋមន្ត្រីថៃកំពុងលេងអនុថិនដើម្បីឡើងខ្លួនឯង ណាព្រោះតដើមវាខាំគ្នា ឡើងមកក៏វេទនាដូចគ្នាដែរអានោះអានោះអា100សាកសព 100សាកសពអានោះអានេះអាពាន់សាកសព អភិសិទ្ធវាជាជាប់ច្បាប់100សាកសពលោកអនុថិន ពាន់សាកសព ពាន់សាកសព បាទវាមិនខុសគ្នាប្រហែលទេ អញ្ចឹងវាមានខុសគ្នាអាតណាឡើងក៏ដូចអាតណាដែរ គោលនយោបាយ ហើយសំខាន់អាណានៅពីលើពួកអាហ្នឹងគឺអាកង្កែពាក់មកុដចា បងប្អូនយល់ទេណា បងប្អូនយល់ទេបាទនិយាយចំព្រោះខ្យល់ពាក់ព័ន្ធមួយមេត្រាវាអញ្ចឹងហាក់អាកង្កែពាក់មកុដហ្មងទៅចាអរគុណពីកម្មវិធីសំទេមិននិយាយលេងទេអូនទេ និយាយលេងណាបងប្អូននិយាយមែន បើមួយថ្ងៃពួកយើងនៅតែលក់បានអត់បាន5រៀលអញ្ចឹងណាប្រាក់ខែក៏អត់ឲ្យលក់អត់បាន5រៀលអញ្ចឹងណាណាថ្លៃបាយណាថ្លៃទឹកណាថ្លៃធ្វើដំណើរឃើញអកថឹកអកថឹកជួយប្រិមិត្តចោះឡើងចុះឡើងតិចច្រឡំថាអ្នកមានពួកខ្ញុំក្រជាងអីទៀតប្រិមិត្តមើលម៉ូតូជិះចូលទៅហើយខ្លះឡើងខូចកំពង់ស៊ីម៉ាំងអត់ឃើញដូរទេចាអញ្ចឹងគឺជីវិតពេលនេះលក់អាហារអំពនសុខភាពហើយបើសួរថាហេតុអីបានយើងលក់ផលិតផលមកកណោមុខឯអត់ចំណេញរបស់វាព្រីមៀមយកចំណេញតិចដល់យកចំណេញតិចវាមិនងាយមានចាអញ្ចឹងគឺយើងមានម្សៅខ្ជាយណាស្ពឹកដៃស្ពឹកជើងនោមញឹកនោមទាស់ចាកាហៃបាត់ដៃកាហៃបាត់ជើងអ្នកខ្សោយផ្លូវភេទញ៉ាំម្សៅ ៅខ្ជាយអ្នកចង់ផ្សះរាល់ការរលាកឬក៏ដំបៅនៅផ្នែកខាងក្នុងនៃរាងកាយអាហ្នឹងប្រិមត្តអាចញ៉ាំល្មៀតល្មៀតវាមាន curcumin ពេលញ៉ាំល្មៀតលាយម្រេចតិចទៅវាបានទាំងសាច់ស្អាតផងការពារមហារីកផងហើយចំណែកឯអ្នកដែលអាសាក្អកផ្ដាសាយចាញ៉ាំម្សៅខ្ញីមួយកំប៉ុង10ដុល្លារហើយបើអ្នកទល់លាមករៀនលាមកញ៉ាំ fiber អូប៉ាផលិតផលប៉ិតពីកូរ៉េខាងត្បូងផលិតនៅរោងចក្រ Nutricare Co Ltd ហើយបើប្រិមត្តបន្ថែមចង់បន្ថែមនៅការចងចាំល្អព្រោះមួយរយៈហ្នឹងអាសាភ្លេចភ្លាំងវិលមុខល្វើយអស់កម្លាំងខ្វះគ្រាប់ឈាមក្រហមគេងអត់សូវលក់យល់សពច្រើនមួយមើមួយមាយខោមកអស់កម្លាំងពីខ្លួនលហិតលហៃឃ្លានរហូតប៉ិនមិនដឹងឃ្លានអីអាហ្នឹងអាការៈនៃខ្វះវីតាមីននិងរ៉ែធាតុស្លេកស្លាំងអីហ្នឹងគឺញ៉ាំស្វាយសមុទ្រមកកំប៉ុង22ដុល្លារមើលពិចារណាមើលមួយណាដែលអាចទិញពីកណិកានារីអង្គនិង David បានសូមតាក់ទងមកកាន់លេខ017 37 2000ហើយនឹងតូបរបស់កណិកានៅខាងក្នុងក្រាសាំងហួសពីស្ពានប្រៃឆៃបត់ស្ដាំដៃថាខ្ញុំទៅក្រឥឡូវម្ចាស់ក្រាសាំងនឹងចង់វាន់កកជាងខ្ញុំទៀតគុំតែដីខ្លួនឯងណាបើអត់ដីខ្លួនឯងទេចប់ហើយបុគ្គលិកគាត់ជំរុះបដើបដើឡើងឥឡូវលែងចូលជួលសម្បីតែសន្តិសុខឲ្យមើលគឺបុគ្គលិកត្រូវធ្វើសន្តិសុខខ្លួនឯងអីអនាម័យអីអនាម័យនឹងផងមើលការខុសត្រូវកន្លែងនឹងផងចុះខ្មែរគ្នាខ្មែរទិញ franchise ហើយដល់ពេលហើយមិនងាប់ ងាប់គ្នាប្រិមត្ត ចាអូយវាជីវិតជីវិតតែជីវិតចាអរគុណ។